ួយអ្នកស្មោះស្មោះអងពីដួងហារតេដល់ចង់ដាំងចិត្តត្រត់ឆាយបាទឯងចំពោះមងត្រៃវិញទេអូនស្រឡាញ់តែបងមួយអ្នកជាចង់ថាចិត្តគ្មានប្រាត្រយកថ្ងៃត្រមៃនឹងតែប្រត់ម៉ែពុំដែលមានពេលណាស្បោតាដឹងចិត្តអូនឬម៉ែបានជាប្រុសពេលធ្វើកន្តោនៅស្ងៀមមិនស្ដីមិនឆ្លាយឲ្យអូនមកស្បាយទុំពីអរាអូនស្រឡាញ់តែបងមួយអ្នកទោះជាមានអបសាងយ៉ាងណាព្រោះនេះហើយដែលអូនប្រាថ្នាប្រាថ្នាស្នេហាលុជីវិនសាអបសាងយ៉ាងណាព្រោះនេះហើយដែលអូនប្រាថ្នាប្រាថ្នាស្នេហាលុជីវិនសាប្រាថ្នាស្នេហាលុជីវិនសាប្រាថ្នា